យ៉ាងហោចណាស់ក៏ប្រជាពលរដ្ឋខ្មែរ18លាននាក់មិនអាផាប់ពេកដោយមានរដ្ឋាភិបាលគ្រប់គ្រងត្រឹមត្រូវនៅស្រុកខ្មែរហើយផ្ទុយទៅវិញបែរជាមិនប្តឹងទុកឲ្យប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសឯនេះនាំគ្នារៃលុយគ្នាស្ម័គ្រចិត្តធ្វើការចេញលុយសបុតយន្តហោះខ្លួនឯងលុយកប៉ៅឯងដើម្បីទៅត្រុកប្រមូលស្នាមមេដៃផងប្រមូលភ័ស្តុតាងផងយកទៅដាក់ប្តឹងថៃដើម្បីបានដីថៃមកវិញឬក៏ដើម្បីយ៉ាងហោចណាស់ក៏ឲ្យថៃសងការខូចខាតទាហានខ្មែរស្លាប់ប្រជាពលរដ្ឋខ្មែរខ្លោចផ្សារផ្ទះសម្បែងប្រជាពលរដ្ឋត្រូវគេទម្លាក់គ្រាប់ផងដេញចេញពីលំនៅឋានផងឥឡូវនេះប្រជាពលរដ្ឋជនភៀសនៅសល់ជាង10000នាក់ទៀតដែលអត់ទាន់បានវិលទៅលំនៅឋានវិញហើយដីត្រូវគេឈូសឆាយពាត់លបងដាក់កុងតឺន័រដាក់បលាលួសគឺថាខ្លោចផ្សារក៏ប៉ុន្តែអត់មានដំណោះស្រាយព្រោះអីរដ្ឋាភិបាលកម្ពុជាបានត្រឹមតែតវ៉ាជូនដំណឹងថ្កោលទោសទីឲ្យគេដកទៅវិញនៅពេលដែលខ្លួនឯងព្រមព្រៀងជាមួយនឹងគេថានៅណានៅហ្នឹងតងនឹងតំណាងរដ្ឋាភិបាលក្រៅប្រទេសបានចូលជួបរដ្ឋអាជ្ញានៃតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ហើយតាមពិតគឺនៅមុននេះប្រហែលតែកន្លះម៉ោងទៅ1ម៉ោងតែប៉ុណ្្នឹងទេប្រហែលជាម៉ោងនេះពួកគាត់កំពុងតែជួបមន្ត្រីរដ្ឋអាជ្ញានៃតុលាការព្រហ្មទណ្ឌអន្តរជាតិនៅទៅហើយនៅឯទីក្រុងឡាអេប្រទេសហូឡង់ដែលអ្នកដែលដឹកនាំគណៈប្រតិភូពីរដ្ឋាភិបាលក្រៅប្រទេសនេះគឺមានមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលនេះចំនួន3រូបគឺទី1គឺលោកអ៊ុំសំអានដែលជាមន្ត្រីកិច្ចការព្រំដែនទី2គឺអ្នកស្រីទឹកកំហ៊ុនតកតងនឹងកិច្ចការទូតនិងសហប្រតិបត្តិការអន្តរជាតិនិងលោកអ៊ូសាម៉ាឌីដែលជាមន្ត្រីជាន់ខ្ពស់នៅរដ្ឋាភិបាលនេះដែលកាន់ការតាក់ទងនឹងរឿងយុតិធធរឿងកិច្ចការបរទេសនេះដែរហើយនិងលោកស្រីអ៊ូលីនដាដែលទាំង4នាក់នេះសុទ្ធតែ speech dossier ម្នាក់មកវ៉ាលីទៅហើយលោកអ៊ុំសំអានមានឯកសារច្រើនសន្ធឹកសន្ធាប់ប្រមាណជា200ទំព័រមានទាំងរូបភាពមានទាំងភស្តុតាងយកទៅដាក់នៅតុលាការព្រហ្មទណ្ឌអន្តរជាតិនេះដោយតបតាមការអញ្ជើញរបស់រដ្ឋអាជ្ញានៃតុលាការនេះដើម្បីកោះហៅមន្ត្រីរដ្ឋាភិបាលក្រៅប្រទេសឲ្យចូលទៅបំភ្លឺបន្ថែមករណីប្តឹងថៃទាមទារឲ្យសងសំណងខូចខាតតាក់ទងនឹងអំពើឈ្លានពានដែនអធិបតេយ្យរបស់កម្ពុជាក្រោយរដ្ឋាភិបាលកម្ពុជាដែលជាជនរងគ្រោះនឹងជារដ្ឋអធិបតេយ្យដែលជារដ្ឋាភិបាលដែលស្របច្បាប់ដែលចោទក្រុមរដ្ឋាភិបាលក្រៅប្រទេសថាមិនស្របច្បាប់អីនោះគឺខ្លួនឯងមិនបានដាក់ប្តឹងទេដែលធ្វើឲ្យប្រជាពលរដ្ឋនៅក្រៅប្រទេសមានការខកចិត្តហើយក៏ពិបាកខ្លាំងមិនអាចនឹងធ្វើរឿងនេះបានបើមិនធ្វើចង់និយាយថាពឹងលើរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយលោកហ៊ុនម៉ាណែតគាត់មិនប្តឹងអញ្ចឹងទៅបានជាពួកគាត់សម្រាប់ប្រមូលស្នាមមេដៃមកដល់ពេលនេះនៅពេលដែលគាត់ចូលជួបមន្ត្រីនៅក្រុងឡាអេនេះគឺស្នាមមេដៃប្រជាពលរដ្ឋដែលគ្រប់គ្រងនឹងកោតទោសរដ្ឋាភិបាលកម្ពុជាតាក់ទងនឹងការមិនអាចការពារដែនអធិបតេយ្យរបស់ខ្លួនបានហើយមិនប្តឹងថៃទៅតុលាការព្រហ្មទណ្ឌអន្តរជាតិនេះមានស្នាមមេដៃដែលគ្រប់គ្រងញ៉ាត់ដែលពួកគាត់ស្ពាយយកទៅនេះគឺមាន190,000 1356នាក់បាទនៅម៉ោងដែលពេលដែលពួកគាត់ចូលទៅជួបរដ្ឋអាជ្ញានេះអញ្ចឹងកិច្ចការងារនេះយើងអត់ទាន់ដឹងលទ្ធផលយ៉ាងណាទេបងប្អូនក៏ប៉ុន្តែអ្វីដែលជាគួរជាទីមោទនៈនោះគឺយ៉ាងហោចណាស់ក៏ប្រជាពលរដ្ឋខ្មែរ18លាននាក់មិនអាផាប់ពេកដោយមានរដ្ឋាភិបាលគ្រប់គ្រងត្រឹមត្រូវនៅស្រុកខ្មែរហើយផ្ទុយទៅវិញបែរជាមិនប្តឹងទុកឲ្យប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសឯនេះនាំគ្នារៃលុយគ្នាស្ម័គ្រចិត្តធ្វើការចេញលុយសបុតយន្តហោះខ្លួនឯងលុយកប៉ៅឯងដើម្បីទៅត្រុកប្រមូលស្នាមមេដៃផងប្រមូលភ័ស្តុតាងផងយកទៅដាក់ប្តឹងថៃដើម្បីបានដីថៃមកវិញឬក៏ដើម្បីយ៉ាងហោចណាស់ក៏ឲ្យថៃសងការខូចខាតទាហានខ្មែរស្លាប់ប្រជាពលរដ្ឋខ្មែរខ្លោចផ្សារផ្ទះសម្បែងប្រជាពលរដ្ឋត្រូវគេទម្លាក់គ្រាប់ផងដេញចេញពីលំនៅឋានផងឥឡូវនេះប្រជាពលរដ្ឋជនភៀសនៅសល់ជាង10000នាក់ទៀតដែលអត់ទាន់បានវិលទៅលំនៅឋានវិញហើយដីត្រូវគេឈូសឆាយពាត់លបងដាក់កុងតឺន័រដាក់បលាលួសគឺថាខ្លោចផ្សារក៏ប៉ុន្តែអត់មានដំណោះស្រាយព្រោះអីរដ្ឋាភិបាលកម្ពុជាបានត្រឹមតែតវ៉ាជូនដំណឹងថ្កោលទោសទីឲ្យគេដកទៅវិញនៅពេលដែលខ្លួនឯងព្រមព្រៀងជាមួយនឹងគេថានៅណានៅហ្នឹងអញ្ចឹងយើងក៏មិនបានគុណស្រ័យពួកខាងមន្ត្រីរដ្ឋាភិបាលក្រៅប្រទេសនិងខ្មែរយើងក្រៅប្រទេសដែលជួយដុតដាល់ដូចជើងម៉ោងនេះគ្មានទេបណ្ដឹងនៅចំពោះមុខតុលាការព្រហ្មទណ្ឌអន្តរជាតិបងប្អូនត្រូវចាំថាពេលដែលលោកអ៊ុំសំអានអ៊ូសាម៉ាឌីអ្នកស្រីទឹកកំហ៊ុននិងលោកស្រីអ៊ូលីនដាយកបណ្ដឹងនេះយកទៅបំភ្លឺគេនេះមិនមែនបានន័យថាវាជាជោគជ័យយ៉ាងត្រចះត្រចង់អីទេព្រោះតុលាការនេះត្រូវការស៊ើបអង្កេតត្រូវការប្រមូលភស្តុតាងនឹងឲ្យគ្រប់ក្នុងដៃបានបើកការស៊ើបអង្កេតនៅពេលដែលបាក់សាការស៊ើបអង្កេតនោះទើបមានការចោទប្រកាន់ហើយការស៊ើបអង្កេតហ្នឹងមិនមែនមួយថ្ងៃមិនមែនមួយសប្តាហ៍មិនមែនមួយខែទេអាចរាប់ខែរហូតដល់ឆ្នាំក៏មានទៀតទម្រាំស៊ើបអង្កេតនឹងចប់រហូតតតែចេញដោយការចោទប្រកាន់នោះគឺថារាប់ខែទៅមុខទៀតទម្រាំតែកាត់ក្តីអីគឺអាចនឹងឆ្នាំ
ដូច្នេះរឿងនេះគឺវារកម្មចិត្តមែនតើដែលយើងបើសិនជារដ្ឋាភិបាលកម្ពុជាដាក់តាំងពីយូរហើយយើងចំណេញពេល8ខែបាត់ទៅហើយមិនអញ្ចឹងតែអត់ព្រមដាក់ទេដូច្នេះរឿងនេះវានៅតែយូរក៏ប៉ុន្តែគ្រាន់បើជាងមិនដាក់សោះដែរព្រោះអីយើងអត់អាចទៅធ្វើសង្គ្រាមឈ្នះថៃផងយើងមិនអាចនឹងតទល់ជាមួយនឹងកម្លាំងប្រដាប់អាវុធគេបានតើយើងមានអីទៀតក្រៅពីអាវុធយុទ្ធភ័ណ្ឌដ៏មានប្រសិទ្ធភាពគឺតុលាការអន្តរជាតិនេះឯងដែលរដ្ឋាភិបាលកម្ពុជាម៉ាត់ណាក៏តុលាការអន្តរជាតិម៉ាត់ណាក៏ប្រើយន្តការអន្តរជាតិដែរតែយន្តការអន្តរជាតិទាំងអស់ដែលរដ្ឋាភិបាលប្រើខ្មែរប្រើគឺអត់តែមួយគត់គឺយន្តការអន្តរជាតិដែលប្តឹងទៅតុលាការព្រហ្មទណ្ឌអន្តរជាតិអត់ដឹងថាគាត់ប្រើយន្តការអីការទូតគូតាគាត់ហ្នឹងគាត់ធ្វើ800ដងជាងហើយគឺនៅដដែលយកតា AOT ហ្នឹងចុះទៅថតរូបស្រីគេក្លាហានគេបានរូបបងស្រីដូចនៅល្អបានត្រឹមតែរូបថតហ្នឹងមិនដឹងថាយករូបថតហ្នឹងយកទៅធ្វើអីទៀតបើសិនជាជ្រុលថាបានផោះតាអញ្ចឹងហើយផ្ញើឲ្យក្រុមរដ្ឋាភិបាលក្រៅប្រទេសនេះជួយយកទៅដាក់ក៏ជាការល្អតែមិនត្រឹមតែមិនផ្ញើទៅដាក់ទេគឺរករឿងក្រុមរដ្ឋាភិបាលក្រៅប្រទេសនេះថាទី1រដ្ឋាភិបាលអត់ស្របច្បាប់គ្មានអ្នកណាទទួលស្គាល់ទី2រឿងស្រោមសបុតទី3ប្តឹងគេហ្នឹងគឺមិនត្រឹមត្រូវសុទ្ធតែល្ងងស10គត់ឲ្យអាមីអាថោងមន្ត្រីបាតផ្សារឬក៏សកម្មជនបាយ3ពេលរបស់គាត់ហ្នឹងលលោកដែលគេតាក់បានហ្នឹងមករករឿងរកអីសពបែបយ៉ាងសុទ្ធតែកុហកទេបោកប្រាស់ទេគ្មានអ្នកណាដែលទៅឲ្យតម្លៃរដ្ឋាភិបាលក្រៅប្រទេសណាទេព្រោះរដ្ឋាភិបាលខ្មែរស្របច្បាប់ឯនេះបានគេឲ្យតម្លៃរដ្ឋាភិបាលខ្មែរស្របច្បាប់ដែលខ្លួនឯងអះអាងហ្នឹងគេឲ្យតម្លៃតែទម្លាក់តម្លៃខ្លួនឯងទៅវិញព្រោះអីមិនព្រមប្តឹងមកឲ្យគ្នាដែលចោទគ្នាថាអត់មានច្បាប់មានទម្លាប់អត់ណាទទួលស្គាល់ឥឡូវតុលាការព្រហ្មទណ្ឌអន្តរជាតិទៅបែរជាហៅមន្ត្រីតុលាការរដ្ឋាភិបាលក្រៅប្រទេសអញ្ចឹងវាហាក់បីដូចជារដ្ឋាភិបាលកម្ពុជាហ្នឹងឲ្យដងដាវទៅរដ្ឋាភិបាលក្រៅប្រទេសនេះទៅវិញថាគេខុសច្បាប់ថាគេធ្វើបោកប្រាស់ដើម្បីស្រោមសបុតឥឡូវគេទៅមែនតែនដល់ពេលឲ្យខ្លួនឯងស្រាតខោក៏ប៉ុន្តែខ្ញុំអត់ចង់ឲ្យយើងឆ្លោះគ្នាអត់ប្រយោជន៍អញ្ចឹងទេបងប្អូនយើងជួយគ្នាព្រោះគោលដៅតែមួយតាប្តឹងថៃឲ្យថៃខ្ចាក់ដីខ្មែរមកខ្មែរវិញហេតុអីបានជាគ្រាន់តែយើងមើលគោលដៅតែមួយយើងមើលអត់ដូចគ្នាហេតុអីបានជាអ្នកដែលនាំគ្នាទៅប្តឹងថៃដើម្បីបានដីថៃមកវិញទៅជាចោទថាក្រុមកាន់ជើងថៃក្រុមស៊ីឈ្នួលថៃតែរដ្ឋាភិបាលដែលអត់ចង់ប្តឹងដើម្បីបានដីថៃមកវិញគ្រាន់តែថ្កោលទោសគ្រាន់តែតបបែរទៅជាថារដ្ឋាភិបាលស្រឡាញ់ជាតិស្នេហាជាតិឬក៏ស្អីអញ្ចឹងហេតុអីបានជាខ្មែរយើងដល់ដំណាក់កាលទៀបយ៉ាងនេះបងប្អូនហេតុអីបានជាយើងអញ្ចឹងហេតុអីបានជាឲ្យនយោបាយដើម្បីក្រុមបកពួកមិនទទួលស្គាល់ការពិតកំហុសឆ្គងដ៏ធំបំផុតរបស់រដ្ឋាភិបាលកម្ពុជាសប្តាហ៍ថ្ងៃឬក៏ប្រជាពលរដ្ឋខ្មែរជាទូទៅគឺការដែលប្រព្រឹត្តខុសអៀនមាត់មិនព្រមទទួលកំហុសនេះគឺជាគ្រោះថ្នាក់សម្រាប់ជាតិសាសន៍មួយនេះណាគ្មានអ្នកណាមិនចេះខុសទេប៉ុន្តែការប្រព្រឹត្តកំហុសគឺជារឿងមួយមិនមែនជាទីមោទនភាពអីទៅហើយក៏ប៉ុន្តែភាពអាម៉ាស់បំផុតគឺមិនព្រមទទួលកំហុសហើយជួបទៅផ្នែកបន្តដំណើរទៅទៀតហ្នឹងគឺរឿងហ្នឹងគឺជារឿងមួយដែលអសិលធម៌អគុណធម៌មែនតើរឿងនេះកំពុងកើតឡើងចំពោះរដ្ឋាភិបាលកម្ពុជាខ្លួនឯងដែលអត់ព្រមទទួលសោះនៅឲ្យប្រជាពលរដ្ឋនៅសារតថារដ្ឋាភិបាលអស្ចារ្យណាស់ក្រោមការដឹកនាំរបស់តកូលហ៊ុនយើងការពារបានដែនអធិបតេយ្យសូម្បីតែប្រកាសរណាប្របាទនរោត្តមសីហមុនីដែលលោកបានទៅសម្ពោធធ្វើជាព្រះរាជអធិបតីព្រះរាជចូលរួមជាព្រះរាជអធិបតីនៅក្នុងពិធីសម្ពោធវិមានសាមគ្គីភាពព្រឹទ្ធសភាដែលបានលុយពីអង្គញាមហាមន្ត្រីដែលជាប់ពាក់ព័ន្ធនឹងការឆបោកអនឡាញក៏ប្រកោណាថាកម្ពុជាប្រើប្រាស់សមរភូមិ4ដ៏សំខាន់នៅក្នុងការការពារដែនអធិបតេយ្យសមរភូមិដែលសំខាន់ហ្នឹងគឺព្រះអង្គនៅតែគ្រប់គ្រងរដ្ឋាភិបាលកម្ពុជាថាបានដឹកនាំបដូរផ្ដាច់ក្រោមការដឹកនាំដ៏អស្ចារ្យរបស់លោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតនេះគឺរក្សាបូរណភាពទឹកដីរបស់យើងអធិបតេយ្យសាមគ្គីជាតិអីបង្រួមសូម្បីតែប្រកោណាក៏មិនដឹងថាអ្នកណាសរសេរលិខិតឬក៏សេចក្តីថ្លែងសារឲ្យប្រកាសរណាប្របាទនរោត្តមសីហមុនីលោកយកមកអាននេះខ្ញុំឆ្ងល់ដែរព្រោះអីព្រះអង្គក៏លោកតតឃើញដែរថាដីខ្មែរ76កន្លែងថៃវាយយកទៅដើមបានយើងទប់អត់បានហើយយន្តការអន្តរជាតិហើយការប្រੂរួមជាតិនឹងទៀតសោតនឹងក៏អត់មានដែរនៅក្នុងប្រទេសកម្ពុជាខ្មែរងើបមួយវាយមួយរំលាយគណៈបកសង្គ្រោះជាតិរំលាយសម្លេងប្រឆាំងចាប់សកម្មជនដាក់គុកដាក់ពន្ធនាគារដាក់អីអូធ្វើបាបធ្វើទុកបុកម្នេញមានការផ្សះផ្សាជាតិមកពីណាបង្រួមជាតិណាបង្រួមជាតិនៅក្នុងន័យរបស់លោកហ៊ុនម៉ាណែតមានតែមួយគត់ចោះចូលគណៈបកប្រជាជនកម្ពុជាសុំទោសដូចកញ្ញាកម្មមនោវិជ្ជាដូចអ្នកដតីទៀតអីដែលគេអូសបានតាក់បានអានឹងបានគាត់ហៅថាបង្រួមជាតិទ្វាគាត់បើកសម្រាប់តែអ្នកសុំទោសទទួលកំហុសដែលខ្លួនអត់ខុសទើបបានធ្វើការជាមួយរដ្ឋាភិបាលបាននេះហើយជាការបង្រួមជាតិរបស់លោកហ៊ុនម៉ាណែតនិងលោកហ៊ុនសែនហើយដល់ពេលហើយបកគោណាលោកថាយុទ្ធសាស្ត្រនឹងត្រឹមត្រូវជោគជ័យហើយដល់ពេលហើយអយុទ្ធសាស្ត្រដែលបកគោណាលោកខំប្រឹងកោតសរសើររដ្ឋាភិបាលគឺមួយអត់មានហ្មងអាសមរភូមិប្តឹងថៃទៅតុលាការព្រហ្មទណ្ឌអន្តរជាតិអត់ហ្មងចាញ់គេគ្រប់រឿងការទូតក៏ចាញ់រួមជាតិក៏ចាញ់ផ្ទៃព្រំដែនការពារក៏មិនបានទៅជារឿងហ្នឹងជោគជ័យទាំងអស់តែអារឿងមួយដែលត្រូវការជោគជ័យចុងក្រោយបើយើងចាញ់គេគ្រប់រឿងហើយគឺយើងត្រូវប្រើតុលាការអន្តរជាតិនេះព្រោះយើងជាសមាជិករបស់តុលាការព្រំទណ្ឌអន្តរជាតិ ICC ផង ICJ ផងហើយយើងបង់វិភាគទានរាល់ឆ្នាំផងអត់ប្រើទៅវៀងទៅកិច្ចអីណាសពបែបយ៉ាងទីបំផុតថៃដាក់កុងតឺន័រពាត់យកដើមដូងដើមស្លាដើមចេក
ដើមស្អីហើយយកប្រជាពលរដ្ឋគេចែកដីចែកអីដាក់ធ្វើផ្លូវធ្វើអីធ្វើស្ពានពិធីសែនព្រេនអីសពបែបយ៉ាងចុះក្នុងបញ្ជីអាប្រាសាទខ្មែរបញ្ជីបេតិកភណ្ឌជាតិរបស់ថៃអីអស់ឥឡូវនេះថ្ងៃនេះលោកអនុទិនច័ន្ទវរៈគុលក្នុងសម្លៀកបំពាក់ជាមេយោធាជាន់ខ្ពស់របស់ថៃចុះទៅត្រួតពុលនៅឯតំបន់ច្រកអានសេះក្នុងដីខ្មែរដែលថៃដណ្ដើមបានដែលខ្មែរប្រាប់ថាលោកទាសីហាប្រាប់ថាអ្នកណានៅហ្នឹងគឺដោយកន្លែងហ្នឹងហើយដល់ចុងក្រោយមកប្រាប់គេថាកន្លែងហ្នឹងសិតតែខុសច្បាប់វាយយកក្រោយបាត់ឈប់បាញ់តែអត់បានទៅទី1អត់វាយគេទៅវិញក្រោយបាត់ឈប់បាញ់ទី2អាសិតការពារខ្លួនយើងអត់មានទី3គឺអត់ប្តឹងថៃទៅតុលាការព្រហ្មទណ្ឌអន្តរជាតិប៉ុន្តែនៅបន្តស្រែកប្រាប់ថាមិនទទួលយកអញ្ចឹងបានថាយើងទាំងអស់គ្នាមានភ័ព្វវាសនាដែរដែលនៅមានខ្មែរនៅក្រៅប្រទេសហើយបើយើងឲ្យសរសើរខ្មែរនៅក្រៅប្រទេសអ្នករដ្ឋាភិបាលក្រៅប្រទេសនិយាយពីពួក MO ស្រុកខ្មែរគាត់ក្តៅក៏ហាយគាត់ជេរយើងងាប់ហើយគាត់ថាប៉ុណ្ណឹងអត់ព្រមមកអរគុណថ្នាក់ដឹកនាំមកទៅអរគុណពួករដ្ឋាភិបាលក្រៅប្រទេសបើសិនជារដ្ឋាភិបាលកម្ពុជាដាក់ពាក្យប្តឹងថៃទៅតុលាការព្រហ្មទណ្ឌអន្តរជាតិនេះខ្ញុំមិនដឹងជាសារតជប់លៀងប៉ុណ្ណាទេតែអស់លោកចាប់ដូចតុងចឹងហើយរហូតដល់លោកអ៊ំសំអានហ្នឹងសាពះលើកដៃសាពះទៀតមុននឹងដាក់ពាក្យប្តឹងទៅហ្នឹងទុកឱកាសឲ្យរដ្ឋាភិបាលកម្ពុជាប្តឹងទៅបើមិនប្តឹងទេសូមឲ្យលោកហ៊ុនម៉ាណែតចោះចេញពីតំណែងអីទៀតគេឲ្យឱកាសចឹងទៀតព្រោះគ្នាដឹងថាលំបាកមិនស្រួលដូចជាម្ចាស់ផ្ទះទេណាតឡាការនេះគឺគេឲ្យតម្លៃមនុស្សគ្រប់រូបមែនហើយប៉ុន្តែជនរងគ្រោះមែនតើគឺរដ្ឋាភិបាលកម្ពុជាណោះដែលជាអ្នកគ្រប់គ្រងនៅស្រុកខ្មែរណោះប្រជាពលរដ្ឋក្រៅប្រទេសនេះគ្រាន់ជាអ្នកឈឺឆ្អាលតាយូរទៅជាជនរងគ្រោះដែលគេបែកក្បាលបែកក្បូងអត់ហ៊ានប្តឹងមកទុកឲ្យអ្នកចិត្តខាងប្តឹងវិញណាវាទៅជាអញ្ចឹងហើយអ្នកចិត្តខាងគ្នាប្តឹងឲ្យឥឡូវហ្នឹងខំជួយប្តឹងឲ្យដោយសារតែអាណិតដោយសារតែអាសូរដោយសារតែរស់នៅភូមិផលលបងជាមួយប៉ុន្តែនៅតែអង្វរថាមានតែជនរងគ្រោះខ្លួនឯងទេដែលជាសាក្សីរស់យកផុសតាំងទៅដាក់ទៅតែយ៉ាងណាបងប្អូនបើសិនជារដ្ឋអាជ្ញានេះព្រមទទួលយកស៊ើបអង្កេតអីគេច្បាស់ជាកោះហៅរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលថៃឲ្យចូលខ្លួនហើយដូច្នេះរឿងហ្នឹងគឺរដ្ឋាភិបាលក្រៅប្រទេសនេះបានជូនដំណើរទៅដល់មាត់ទឹកដែររឿងគេហៅដឹកសេះទៅដល់មាត់ទឹកហើយរឿងសេះផឹកទឹកអាហ្នឹងរឿងសេះទៀតហើយអញ្ចឹងនៅតែរដ្ឋាភិបាលកម្ពុជាខ្លួនឯងទេដែលអ្នកត្រូវដាក់ផុសតាំងដាក់អីហ្នឹងហើយបើអត់ទេប្រជាពលរដ្ឋខ្មែរតវ៉ាបាតកម្មឲ្យផ្ទៃពេញផ្ទៃពិភពលោកមើលឲ្យរដ្ឋាភិបាលប្តឹងថៃទៅតុលាការព្រហ្មទណ្ឌអន្តរជាតិហ្នឹងណាបាទឥឡូវនេះគឺពួកគាត់បានទៅចូលរួមហើយលទ្ធផលយ៉ាងណាខ្ញុំនឹងស្រង់ជម្រាបជូនបងប្អូននៅយប់ស្អែកព្រោះអីពួកគាត់ចេញមកវិញច្បាស់ជាធ្វើព័ត៌មានផ្សាយផ្ទាល់អីអំពីការជួបនឹងហើយគាត់ថាអ្វីដែលគួរឲ្យគាត់សម្គាល់ក្រុមការងាររបស់គាត់នេះបានភ័ព្វវាសនាមួយដោយសារមានមេធាវីអន្តរជាតិមួយរូបដែរគឺលោក Richard Rogers ដែលជាជនជាតិអង់គ្លេសជាមេធាវីអន្តរជាតិដែលធ្លាប់ធ្វើការនៅសាលាក្តីជាមួយខ្ញុំ5-6 ឆ្នាំដែរ7 ឆ្នាំធ្វើការជាមួយគ្នាហើយគាត់ជាមេធាវីពូកែណាស់ហើយមេធាវីនេះមែនតើទៅគាត់មិនគាត់ត្រូវការធ្វើការស្ម័គ្រចិត្តជួយជាយោបល់ផងហើយខាងរដ្ឋាភិបាលក្រៅប្រទេសនេះក៏គៀសលុយគ្នាថវិកាបច្ច័យអីទិញទួយពីបងប្អូនហ្នឹងយកទៅជួយនិយាយពីពួក MMO គណៈបកប្រជាជនកម្ពុជាក៏គៀសលុយនឹងនិយាយពីភ័យអូយភ័យអារឿងគេពុកលលួយនៅស្រុកខ្មែរអស់អាលីងដីព្រៃរ៉ែជូងរ៉ែថ្មរ៉ែអីរ៉ែមាសអីគេស៊ីខ្ទេចខ្ទីអស់ថ្មអស់ខ្សាច់អស់អីក៏អត់ខ្វល់ទេគាត់មកខ្វល់រឿងគេរៃលុយគ្នាសមសវត្តដើម្បីជួយលោក Richard Rogers ឲ្យយោបល់ដើម្បីដាក់ពាក្យប្តឹងទៅតុលាការអន្តរជាតិបានដីថៃមកឲ្យខ្មែរវិញហើយនឹងចោតគេថាក្រុមក្បត់ជាតិហើយហ្នឹងអាអ្នកដែលចោតគេក្បត់ជាតិហ្នឹងគឺអត់ព្រមធ្វើអីដើម្បីជាតិនេះទេនិយាយពីមួយថ្ងៃខំគេអត់ឈប់ទេបងប្អូនសម្រេចខ្លួនឯងទៅមានតែបងប្អូនទេជាអ្នកសម្រេចឥឡូវបន្តទៅទៀតបងប្អូនកម្ពុជាបន្តមិនទទួលស្គាល់ការកែប្រែព្រំដែនដែលកើតចេញពីការប្រើប្រាស់កម្លាំងយោធាថៃក៏ប៉ុន្តែមិនប្តឹងថៃទៅតុលាការអន្តរជាតិទេថ្ងៃនេះគឺឃើញអ្នកនាំពាក្យរបស់ក្រសួងការពារជាតិគឺអ្នកស្រីម៉ាលីសុជាតាបានចេញសារយ៉ាងដូចថាអស្ចារ្យទុកចិត្តខ្លួនឯងថាសារនេះត្រូវតែប្រកាសជាអលរឹកអញ្ចឹងទៅគឺនិយាយទៅ800ដងជាងហើយគ្រប់គ្នាគាត់ធ្វើតែអញ្ចឹងឯងគាត់ថាកម្ពុជាដាច់ខាតគឺមិនទទួលស្គាល់ព្រំដែនដែលប្រែប្រួលដោយកម្លាំងប្រដាប់អាវុធតវ៉ាដល់ទីបញ្ចប់ដើម្បីការពារដែនអធិបតេយ្យរបស់កម្ពុជាចុះពេលដែលលោកស្រីម៉ាលីសុជាតាតវ៉ាហ្នឹងលោកស្រីម៉ាលីសុជាតាមានស្ដាប់មានដឹងថាលោកទាសីហាដែលជាមេរបស់លោកស្រីនៅក្រសួងការពារជាតិហ្នឹងអ្នកសញ្ញេតាថ្ងៃ27ខែធ្នូឆ្នាំ2025ហ្នឹងគាត់សញ្ញេឲ្យគេនៅណានៅហ្នឹងតាចឹងបានន័យថាយើងអត់ទទួលយើងអត់បានប្រាប់គេថាគេឆ្លៀនពៀនទេព្រោះអីពេលដែលយើងសញ្ញេហ្នឹងគឺយើងធ្វើសម្បទានយើងលើកតុងជ័យសយើងឲ្យគេនៅណានៅហ្នឹងដើម្បីការពារសុវត្ថិភាពប្រជាពលរដ្ឋការពារទាហានកុំឲ្យស្លាប់ទៀតហើយឲ្យជនភៀសសឹកវិលទៅលំនៅឋានវិញក៏ប៉ុន្តែចាញ់បោកថៃតាប្រជាពលរដ្ឋវិលទៅលំនៅឋានវិញមានវិលទៅបានអស់ណាវិលទៅតែកន្លែងផ្សេងដែលគាត់រត់ខ្លាចគ្រាប់ផ្លោងឆ្ងាយមកអីចឹងដល់ពេលអាតំបន់ដែលថៃគ្រប់គ្រងបាននៅណាហ្នឹងមានថៃមានឲ្យចូលណាបើគេដាក់កុងតឺន័រអស់ដូចភូមិព្រៃច័ន្ទបឹងតគួនអីវិញហើយយើងមើលនៅបឹងតគួននិងព្រៃច័ន្ទយើងដឹងហើយមានប្រជាពលរដ្ឋប្រមាណអ្នកជនភៀសសឹកដែលអត់ទៅផ្ទះវិញបានតាមរយៈក្រសួងមហាផ្ទៃដែលចុះផ្សាយនៅថ្ងៃទី24ខែសីហានេះណានៅមាន18703នាក់ទៀត
នៅក្នុង18703នាក់នេះបងប្អូនដឹងមានប្រមាណអ្នកនៅកន្លែងណាទេនៅបឹងតគួនណាគ្រាន់តែបឹងតគួនមួយមានប្រជាពលរដ្ឋ7873នាក់ស្មើនឹង1869គ្រួសារបឹងតគួនក្នុងចំណោម18000ហ្នឹងបឹងតគួនចិត្តពាក់កណ្ដាលហើយដែលអត់ប្រជាពលរដ្ឋចិត្តពាក់កណ្ដាលគឺអ្នកមកពីបឹងតគួនអត់បានចូលទៅស្រុកវិញទេគឺនៅឃុំគោករមៀតស្រុកថ្មពួកប្រទេសមានជ័យហ្នឹងកុមារនៅក្នុងអាបឹងតគួនហ្នឹងមាន1847នាក់អត់បានទៅសាលារៀនអត់បានទៅអីទេថៃគេអត់ឲ្យទៅដោយសារយើងឲ្យគេនៅណានៅហ្នឹងតែយើងទៅប្រាប់គេថាអត់ទេអាហ្នឹងឈ្លានពានចុះបើឈ្លានពានមិនវាយថៃទៅវិញឆ្ងល់ដែរបើយើងព្រមព្រៀងគ្នាហើយអាកន្លែងព្រមព្រៀងយើងអត់វាយទេតែអាកន្លែងចូលក្រោយដាក់ដៃដាក់ជើងយើងមានសិទ្ធិការពារខ្លួនអត់មានឲ្យណែឯងមកការ៉េការ៉ាអីទេណែឯងព្រមព្រៀងគ្នាអូខេនិយាយគ្នាហើយអាព្រមព្រៀងគ្នាគឺព្រមព្រៀងតែអាវាយក្រោយព្រមព្រៀងគឺណែឯងរំលោភប័ណ្ណឈប់បាញ់គឺកម្ពុជាមានសិទ្ធិបាញ់ណែឯងវិញអត់មានណែឯងមកឈ្លានពានដីខ្មែរអីយល់លេះព្រមព្រៀងហើយមកឈ្លានពានដល់យូរទៅអាលេះព្រមព្រៀងគ្នាមិនដឹងប្រមាណកន្លែងដល់ក្រោយព្រមព្រៀងឥឡូវឡើងដល់76កន្លែងហើយកម្ពុជាតវ៉ាដល់ពេលតវ៉ាជក់មាត់នឹងតវ៉ាថាអាពេលដែលលោកទាសីហាសញ្ញេថាណានៅហ្នឹងអាហ្នឹងក៏ឈ្លានពានអាហ្នឹងក៏ខុសច្បាប់អាហ្នឹងក៏បំពានអូចុះបើគេបំពានយើងសញ្ញេឲ្យគេធ្វើអីហើយបើគេសញ្ញេហើយហ្នឹងហេតុអីក៏យើងមិនដាក់ប្រាប់ថាណែអាហ្នឹងឈ្លានពានខ្ញុំអត់មានពាក្យហ្នឹងទេនិយាយទៅគឺយើងប៉ាកែក្រៅឆាកអានៅក្នុងលិខិតនិយាយចុះហត្ថលេខាជាមួយគ្នាអត់មានថាគេឈ្លានពានទេដល់ចុះហត្ថលេខាហើយមកផ្ទះរៀងខ្លួនមកស្រែកតាមប្រព័ន្ធផ្សព្វផ្សាយស្រែកតាមលិខិតថាឈ្លានពានដើម្បីលួងចិត្តប្រជាពលរដ្ឋថាណារដ្ឋាភិបាលកម្ពុជាមិនមែនឲ្យដីគេទៅទេតែឲ្យទៅទេអីតាពួកយើងចុះហត្ថលេខាជាមួយគេថាគេនៅណានៅហ្នឹងដល់ក្រោយមកថាគេឈ្លានពានអ្នកណាគេជឿពួកអីបើឈ្លានពានខុសច្បាប់ពីបទឈប់បាញ់ហេតុអីយើងមិនបាញ់គាត់វិញហេតុអីមិនបាញ់ថៃវិញខ្ញុំអត់លើកទឹកចិត្តឲ្យជ្រុះគ្នាមានសង្គ្រាមប៉ុន្តែវាក្រោយបទឈប់បាញ់យើងថាណាដីនេះដីឈប់បាញ់អាដីនេះដីខ្មែរថ្មីតែចូលមកដាច់ជើងដូចគ្នាចឹងថៃយើងចូលទៅដីថៃគឺគេបាញ់យើងដែរព្រោះអីវាអាកន្លែងព្រមព្រៀងគឺព្រមព្រៀងអាកន្លែងឈប់អត់ព្រមព្រៀងតែលូកដាច់ដៃព្រោះយើងការពារទាហានព្រំដែនយើងទៅធ្វើអីបានប្រយោជន៍អីចឹងឲ្យគ្នាទៅអត់បាញ់ឲ្យគេបាញ់យើងហ្នឹងយ៉ាងម៉េចខ្ញុំពងតែឆ្ងល់ថាតាហ្នឹងវាថៃចោះតែហេតុអីក៏យើងមិនប្តឹងគេហើយនៅច្បាស់ម៉េចផ្ដាស់ច្បាស់ថារឿងព្រំដែនប្រែប្រួលដោយកម្លាំងប្រដាប់អាវុធមិនទទួលស្គាល់តើនៅលើโลกនេះមានប្រទេសណាដែលទទួលយកព្រំដែនប្រែប្រួលដោយកម្លាំងប្រដាប់អាវុធមានដែលមានទេតើអស់លោកនាំគ្នាត្រូវតែនិយាយថាណែខ្ញុំមិនទទួលយកបានទេអ្នកណានិយាយថាព្រះអាទិត្យត្រជាក់ព្រោះអីព្រះអាទិត្យក្តៅខ្ញុំដាច់ខាតជំទាស់អ្នកណានិយាយថាព្រះអាទិត្យត្រជាក់អូយើងត្រូវនិយាយចឹងដែរព្រោះចុះបើយើងនិយាយចឹងមែនចឹងអ្នកទាំងអស់គ្នាគេនឹងមកជឿតាមយើងថាអូខ្មែរនិយាយថាព្រះអាទិត្យក្តៅយើងត្រូវជឿព្រោះអាហ្នឹងព្រះអាទិត្យក្តៅមិនមែនត្រជាក់ដូចគេថាទេវាអត់មានព្រះអាទិត្យណាត្រជាក់ទេព្រះអាទិត្យវាក្តៅអញ្ចឹងតើយើងចាំបាច់ថ្លែងការធ្វើអីអត់ចាំបាច់ថ្លែងសារអីទាំងអស់តែអ្នកណាថាព្រះអាទិត្យក្តៅត្រជាក់គឺខុសដែនអធិបតេយ្យរបស់យើងគឺអ្នកណាឈ្លានពានដោយកម្លាំងប្រដាប់អាវុធគឺខុសអត់មានទទួលស្គាល់ប៉ុន្តែការអត់ទទួលស្គាល់ហ្នឹងយើងអត់ទៅចុះហត្ថលេខាប័ណ្ណឈប់បាញ់ឲ្យគេនៅណានៅនឹងបានទេយើងត្រូវដាក់លក្ខខណ្ឌគេតែយើងអត់ដាក់ហើយដល់យើងមកឡំប៉ាតាមក្រោយតែយើងនឹងទៅឈ្នះគេអីខ្ញុំថាអាហ្នឹងវាចាញ់គេហើយបើខ្ញុំធ្វើជាមេធាវីការពារក្តីខ្ញុំមិនចេះច្បាប់អីក៏ដោយយកសំណុំរឿងកម្ពុជាដែលចុះហត្ថលេខាឲ្យគេនៅណានៅហ្នឹងហើយមកថាគេឈ្លានពានអត់ព្រមប្តឹងគេខ្ញុំមិនអាចយកក្តីហ្នឹងឲ្យចាញ់គេហើយទាល់តែយើងប្តឹងគេហើយចោតគេតាំងពីដើមមកថាឈ្លានពានចឹងមកអត់ចុះហត្ថលេខាទៅទៀតហើយបើចុះហត្ថលេខាត្រូវដាក់លក្ខខណ្ឌទៀតថាណែឯងឈ្លានពានខ្ញុំទេណាខ្ញុំគ្រាន់តែឲ្យណែឯងនៅកន្លែងហ្នឹងកន្លែងណាមែនតែណែឯងឈ្លានពានខ្ញុំទេ3ខែក្រោយ6ខែក្រោយណែឯងត្រូវដកដល់ចំណុចដើមវិញអត់មាននិយាយអីមួយម៉ាត់អ្នកណានៅណាដល់ពេលឲ្យគេបានលេះយកដីខ្មែរអស់76កន្លែងយកថែមទៀតហើយយើងអត់ប្តឹងគេទៀតកោតទោសតវ៉ាអ្នកណាជាជឿយើងបើយើងទៅព្រមព្រៀងគេអស់ហើយមកថាគេឈ្លានពានឃើញអន្តរជាតិណាថ្កោលទោសយើងហ៎បងប្អូនគេអត់ដោយសារតែគេអត់ជឿយើងហើយបើយើងប្តឹងតុលាការគេកាត់ក្តីអាហ្នឹងគេជឿយើងហ៎បាទខ្ញុំសោកស្ដាយតែយ៉ាងណានៅបឹងតគួនមាន7873នាក់1869គ្រួសារមានកុមារ1847នាក់នៅឯភូមិព្រៃច័ន្ទនៅក្នុងភូមិព្រៃច័ន្ទហ្នឹងមាន1435នាក់មាន404គ្រួសារកុមារ414នាក់អត់បានទៅសាលាបានអីទាំងអស់ហើយយើងនៅតវ៉ាទៅហើយលូកសៃទៅហើយថៃគេមានខ្លាចយើងណាយកដីយើងហើយពង្រឹងគ្រប់បែបយ៉ាងចែកដីឲ្យប្រជាពលរដ្ឋថៃឈូសឆាយផ្ទះយើងចោលអស់លីងហើយឥឡូវរដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីគេអនុទិនចាន់វរៈគុលមកច្រកអានសេះមកត្រួតពុលអីណាច្រៀងចម្រៀងជាតិថៃយ៉ាងកថាថ្ងៃហ្នឹងនៅពេលដែល AOT យើងនេះអ្នកអីគេសង្កេតការអាស៊ានបានទៅថតរូបនេះបើកាលក៏អត់ទៅថៃអត់ទាន់ដាក់កុងតឺន័របន្លាលួសខ្លាំងដល់ពេលទៅថៃភ័យដាក់ថែមច្រើនប៉ុស្តិ៍យាមដាក់កំភ្លើងយន្តដាក់បាវខ្សាច់ទៀតហ្នឹងពេល AOT ទៅប្រយោជន៍អីហ្នឹង AOT បានតែខាងយើងគេបានយើងបានតែថតរូបហ្នឹងដូចសង្ហារឹមអញ្ចឹងខាងយើងហើយនិយាយពីច្បាស់យើងបោកប្រជាពលរដ្ឋថាយើងរវល់
រឿងប្តឹងទៅតុលាការព្រំប្រទានអន្តរជាតិយុត្តិធម៌អន្តរជាតិយើងអត់ធ្វើគេថាអូកម្ពុជាអត់សម្រាប់ដៃទេតវ៉ារាល់ថ្ងៃតវ៉ាទៅតវ៉ាគេថាព្រះអាទិត្យត្រជាក់យើងថាព្រះអាទិត្យក្តៅវាបានប្រយោជន៍អីបើព្រះអាទិត្យវាក្តៅហើយហ្នឹងសំខាន់គឺវាការពិតហើយបើមានអង្គហេតុដាក់ភស្តុតាងអញ្ចឹងទៅប្តឹងទៅតុលាការទៅបាទឥឡូវខ្ញុំស្លេះរឿងនេះប៉ុណ្ណេះសិនតាក់ទងនឹងរឿងមួយទៀតដែលគួរឲ្យចាប់អារម្មណ៍ហើយក៏ក្រើកអូសអត់ផុតទេតាមបណ្ដាញសង្គម Facebook ហើយខ្ញុំក៏កោតសរសើរអាជ្ញាធរកម្ពុជាដែរជាពិសេសក្រសួងមហាផ្ទៃនិងណែអគ្គស្នងការនគរបាលរាជធានីភ្នំពេញនិងស្នងការរងនគរបាលជាពិសេសលោកជួននរិនលោកសសុខាលោកជួននរិនការងារនេះគឺជាការងារមួយដ៏គួរឲ្យសាទរណាស់លឿនដូចផ្លេកបន្ទោអញ្ចឹងយើងករណីឆេងភិរុនបងប្អូននិយាយទៅខ្ញុំមិនដែលស្គាល់ជនទាំងអស់នេះទេមានឆេងភិរុនផងមានអ្នកណាឈ្មោះថ្មីតារាថ្មីចេញមកព្រាតតែម្ដងតាមបណ្ដាញសង្គម Facebook តែខ្ញុំគ្រាន់តែយកករណីឆេងភិរុននិងជាសានដាំងឆេងភិរុនហ្នឹងអត់មានតួនាទីអីទេតែប្រហែលជាអាចក្រុមបរិវាររបស់ឈ្មោះជាសានដាំងដែលជាមន្ត្រីសាក់4កន្លះនៅយុគឋានអង្គរៈក្រសួងមហាផ្ទៃឆ្លោះគ្នារឿងផឹកស៊ីសោះហ្នឹងហើយនៅស្រុកណាក៏គេឆ្លោះគ្នាដែរអាផឹកស៊ីហ្នឹងណាបើនិយាយឲ្យច្បាស់ឲ្យហែកគេខ្មែរយើងនៅក្រុង Lowell បន្តិចទៅក៏បានដែរមកដល់ម៉ោងនេះនៅក្រុង Lowell ភោជនីយដ្ឋានមួយឈ្មោះថាភោជនីយដ្ឋានសំពៅមាសភោជនីយដ្ឋានហ្នឹងពេលដែលចូលទៅទទួលទានសូរ៉ាដែលភ្ញៀវទទួលទានសូរ៉ាគឺគេអត់ឲ្យយើងញ៉ាំនៅក្នុងកែវដែលជាកែវថ្មកែវអីហ្នឹងគេឲ្យយើងហូបនៅកែវជ័រគេមិនឲ្យយើងហូបនៅកែវហ្នឹងហើយគេមិនឲ្យកាន់ដបទៅទៀតគឺបំរាមហ្នឹងយូរឆ្នាំហើយដោយសារអីខ្មែរយើងឆ្លោះគ្នាយកបោកអាដបហ្នឹងចាក់គ្នាវាយគ្នាពេញផ្អើលវងផឹកស៊ីហ្នឹងល្បីរហូតតតែគេចេញបំរាមហ្មងបំរាមមិនឲ្យកាន់កែវថ្មដើម្បីទទួលទានសូរ៉ានៅអាភោជនីយដ្ឋាននៅ Lowell នេះខ្ញុំស្រក់ទឹកភ្នែកតែម្ដងដំបូងខ្ញុំគិតថាអូប្រហែលជាគេគិតអំពីបរិស្ថានអីដឹងកែវជ័រអីស្រួលកបាត់ចោលស្រួលអីអាកែវថ្មមិនបាច់លាងមិនបាច់អីដល់តែពេលសិក្សាស៊ីជម្រៅទៅគឺគេមានបំរាមរបស់សាលាក្រុងគេនឹងហ្មងគឺភោជនីយដ្ឋានដែលបំរើខ្មែរយើងនៅក្នុងសហគមន៍ហ្នឹងគឺគេអត់ឲ្យប្រើកែវប្រើថ្មកែវថ្មឬក៏ប្រើដបទេប្រើជ័រចាក់ហើយអត់ឲ្យយកកាន់ដបទេព្រោះខ្លាចបោកចាក់គ្នាព្រោះធ្លាប់ចាក់គ្នាតាំងពីយូរអើយមកហើយអត់ព្រមដកបំរាមនឹងចេញយើងធ្វើឲ្យគេបាក់ស្បាតប៉ុន្តែរឿងនេះមិនមែនតែសហគមន៍ខ្មែរទេសហគមន៍ណាក៏ចាក់គ្នាកាប់គ្នាអញ្ចឹងដែរបងប្អូនព្រោះអីអាការផឹកស៊ីអំពើអបាយមុខស្អីហ្នឹងគឺវាឆ្លោះគ្នារឿងជួនកាលថ្ងៃណានោះខ្ញុំទៅចូលរួមបន់ចូលឆ្នាំនៅសហគមន៍ខ្មែរនៅក្រុង Lowell ហ្នឹងអាភោជនីយដ្ឋានសំពៅមាសហ្នឹងពងអង្គុយរំវងអង្គុយស្ដាប់មើលភ្លេងគេរំវងអាចចូលឆ្នាំខ្មែរណាមិនទាន់ស្រួលហ្នឹងវាយគ្នាប្រាវហើយមិនមែនប្រុសទេស្រីវាយគ្នាទៅដើមសង្សារទៅដើមអីរត់ចែកជើងគ្នាខ្ញុំនោះលឿនណាស់រឿងរត់ហ្នឹងព្រោះអត់សូវនៅទេចូលទៅសបាយសោះស្រាប់តែចេញមកបោកចានបោកអីវាអត់មានកែវបោកបានទៀតទេព្រោះអីអាកែវផឹកស្រានឹងដបស្រាហ្នឹងគឺគេមិនឲ្យប្រើទេប៉ុន្តែយ៉ាងណានៅតែធាក់គ្នាបោកសក់គ្នាបានដែរតែយ៉ាងណាខ្ញុំចង់និយាយថារឿងអាកាប់ចាក់រឿងផឹកស្រារឿងឆ្លោះគ្នានេះវាជារឿងធម្មតានៅគ្រប់សង្គមទាំងអស់ប៉ុន្តែរឿងនៅសង្គមខ្មែរគួរឲ្យចាប់អារម្មណ៍ម្នាក់នេះឈ្មោះឆេងភិរុននេះណាពេលដែលឆ្លោះគ្នាទំនាស់ដំបងជាមួយនឹងសាក់4កន្លះឈ្មោះជាសានដាំងនេះទេដល់មកនិយាយទៅវាថាបើរឿងហ្នឹងគឺមើលមុខគ្នាអូយមុខអស់លោកហ្នឹងសិតតែអស់ចាណាស់សិតមើលមុខគ្នាមិនបានទេដល់ពេលមើលមុខគ្នាចឹងទៅចេញតាមមកដំបងបែកក្បាលមួយកែវចឹងទៅមិនទាន់អស់ចិត្តមកក្រៅទៅត្រូវម្នាក់អីឈ្មោះភិរុននេះពេលដែលលោកសានដាំងនេះកំពុងតែនិយាយជាមួយនឹងជនរងគ្រោះអង្គុយលើកៅអីសាឡុងនេះស្រាប់តែដាក់ក្បាលមកដបស្រាទេឥឡូវស្រាំលលាក្បាលហើយបើសិនជាក្លាហានចឹងរត់ទៅអីគាត់រត់ទៅដល់វៀតណាមហើយតើបានលោកសសុខានឹងទុកពេលឲ្យ48ម៉ោងសហការជាមួយប៉ូលីសវៀតណាមឲ្យបញ្ជូនខ្លួនម្នាក់ឈ្មោះភិរុនហ្នឹងមកទទួលទោសវិញមកវាយខ្នោះពីអាជ្ញាធរវៀតណាមមកបញ្ចូលមកចាប់បានទាំងអស់គ្នាទាំងលោកជាសានដាំងអីនេះគឺថាយកមកដោះស្រាយបញ្ហាយ៉ាងលឿនហើយលោកជួននរិនលោកអីហ្នឹងគឺថាសស្រាក់សស្រាមគួរឲ្យសរសើរសង្គមខ្មែរសង្គមណាក៏ដោយមិនគួរណាមានអំពើហិង្សាហើយគេថតទៀតណាផ្កើនឹងថតប៉ុន្តែអ្វីដែលកើតឡើងនេះឥឡូវនេះមានអារឿងចាប់លឿនហ្នឹងចាប់ស្ត្រីម្នាក់ទៀតនៅឯពោធិ៍សាត់ឯណោះដែលជាបចោគាត់ថាចោនៅពោធិ៍សាត់ចូលចំោះចូលមាត់អីចឹងរិះគន់អាញាធរពោធិ៍សាត់រិះគន់ខ្លាំងទៅថាស្រុកអីចោអីក៏ចោយ៉ាងនេះដល់ពេលចោទៅវាយប្រហារខ្លាំងអាញាធរពោធិ៍សាត់នោះក៏ចេញសេចក្តីប្រកាសព័ត៌មានថ្កោលទោសម្ចាស់កណនី Facebook ឈ្មោះថាស្អីថ្នោតជូទេខ្ញុំតាមអត់តាន់លឿនពេកព័ត៌មានហ្នឹងគឺថាវាវល់ឥឡូវចាប់ស្ត្រីម្នាក់ហ្នឹងយកទៅសិតតែជាប់ឃុំវាយខ្នោះអស់ហើយទាំងឆេងភិរុនទាំងស្ត្រីម្ចាស់កណនីស្អីទឹកថ្នោតជូឯណាខ្ញុំរកឈ្មោះមិនទាន់ទេច្រើនពេកបងប្អូនប៉ុន្តែបងប្អូន
ខ្ញុំសរសើរអាជ្ញាធរចាត់ការលឿនណារឿងជេរបចោរឿងអីមួយរយៈពេលនេះក៏ប៉ុន្តែប្រជាពលរដ្ឋសួរថាចោះលោកលីរតនៈរស្មីនិងពេជ្រកំស្រិនណដែលសម្រាប់លោកលឹមកំយ៉ានៅឯក្រុងបាងកកដែលក៏ក្រៅពេញពិភពលោកដែលគេថាស្រុកខ្មែរយើងជាប្រទេសនីតិរដ្ឋភាពអត់អ្នកធ្វើទោសអត់បានទោសបែរទៅជារួចខ្លួននេះចាឥឡូវលេណាពេជ្រកំស្រិននិងពេជ្រលីរតនៈរស្មីដែលចូលដៃគ្នាសម្រាប់លោកលឹមកំយ៉ាឲ្យដែលកិច្ចខ្លួនមកនៅប្រទេសកម្ពុជានៅណាបើកពើស៊ីឲ្យដឹងតែកពើស៊ីឲ្យយើងដឹងព័ត៌មានហើយស៊ើបអង្កេតដល់ណាហើយអត់ស្ងាត់ជើងឥឡូវកូនរបស់លោកលឹមកំយ៉ាហ្នឹងសរសេរលិខិតចំហជូនទៅលោកហ៊ុនម៉ាណែតគម្រប់ខួប20ខែហើយអត់មានដំណឹងអីសោះអំពីយុតិធម៌នៅស្រុកខ្មែរឲ្យលោកហ៊ុនម៉ាណែតចាត់ការហើយបើខ្ញុំជាលោកហ៊ុនម៉ាណែតខ្ញុំសឹងថាជាមួយទឹកនៅក្នុងចានទៀបឲ្យថប់ដង្ហើមស្លាប់តែម្ដងទៅព្រោះអីរឿងគ្នាទុកសោកប៉ុណ្ណានៃយើងដោះស្រាយអត់បានហើយអត់មានបង្ហាញអំពីការស៊ើបអង្កេតរកយុតិធម៌អីឲ្យទៅយកអារឿងថ្មីហ្នឹងមកដោះស្រាយធ្វើដូចជាក៏ក្រើកពេញផែនពោះសធាខ្ញុំសរសើរធ្វើទៅក៏ប៉ុន្តែធ្វើអារឿងតាក់ទងអក្រិតកម្មរឿងនយោបាយរឿងអីផងប៉ះពាល់នឹងបកប្រឆាំងហ្នឹងដើម្បីឲ្យវាលឿនជាងអាវាយក្បាលគ្នានឹងដបស្រានេះផងនេះព្រោះអីរឿងនេះគឺធ្វើឲ្យប្រជាពលរដ្ឋហ្នឹងមានសុវត្ថិភាពផ្លូវចិត្តតែអស់លោកបើរឿងប៉ះពួកប្រឆាំងក្រុមប្រឆាំងហ្នឹងគឺដូចទៅសុំភ្លើងយក្សអញ្ចឹងបើថាក្រុមពួកគាត់នេះគឺគាត់ចាត់ការបើមិនជាអស់លោកជ្រុលចាត់ការអីកញ្ញាម្នាក់ដែលកណនីឈ្មោះស្អីថ្នោតជូអីនៅពោធិ៍សាត់ហ្នឹងបើលឿនអញ្ចឹងចាត់ការក្រុមបាត់ផ្សាររបស់អស់លោកអាមីអាថោងដូចផែងវណ្ណៈដូចសានបន្ទឿនអីផងក្រុមនេះគឺក្រុមបាត់ផ្សារមែនតើហើយរួចខ្លួនរហូតអស់លោកធ្វើហ្នឹងស្មារតីគេស៊ីបាយតឡោហូបបាយតឡោកមែនខ្លួនមន្ត្រីខ្លួនឯងដែលជាក្រុមដែលលោកហ៊ុនសែនជួលលុយដូចសានបន្ទឿនអីជួលលុយរាប់សែនដុល្លារឲ្យទិញផ្ទះទិញអីដើម្បីឈប់ជេរបកឈប់ជេរគណៈបកប្រជាជនមករិះគន់គណៈបកប្រឆាំងអីវិញអីចឹងទៅដូចស្អីតារាចម្រៀងសពូនមីដាដាអីហ្នឹងជួយបាចោគេតាម Facebook ហ្នឹងរាប់ឆ្នាំដែលចាត់ការអីខ្ញុំមិនទៅចង់ធ្វើទុកបុកម្នេញឲ្យអ្នកនេះឯងជាប់គុកជាប់ច្បាប់អីទេព្រោះគ្នាបាយ3ពេលដែរទេជួនកាលសតិបញ្ញាហ្នឹងដោយសារតែលុះក្រោមអាណាកតិហ្នឹងចេះតែប្រឹងព្រុសអីអញ្ចឹងទៅប៉ុន្តែខ្ញុំគិតថាបើអស់លោកធ្វើអញ្ចឹងរួចទៅអត់ចាត់ការអ្នកទាំងអស់នេះហើយទៅចាប់គ្នាផលិតមាតិកាមានតែអីបានប្រយោជន៍អីហ្នឹងបានប្រយោជន៍អីលោកធ្វើចោះអញ្ចឹងបានប្រយោជន៍អីធ្វើឲ្យស្មើគ្នាទៅច្បាប់ក្រែងអនុវត្តទាំងស្ដេចទាំងរាជទាំងមន្ត្រីទាំងនាយករដ្ឋមន្ត្រីអីក្រែងគ្មាននរណានៅលើច្បាប់ទេប៉ុន្តែអស់លោកធ្វើឲ្យតែគេឃើញថាគ្នារបស់អស់លោកហ្នឹងរួចខ្លួនតែរហូតហ្នឹងចាត់ការទៅចាត់ការវៃខ្នោះផែងវណ្ណៈហើយនឹងសានបន្ទឿនឲ្យមើលតែខ្ញុំនឹងផ្សាយឲ្យកក្រៅឲ្យអស់លោកឃើញថាអូតឡាគេចាប់ផ្ដើមចាត់ការដោះលែងចាប់មួយម៉ោងដោះលែងទ្វារក្រោយអីក៏ធ្វើទៅខ្ញុំមិនទៅឈឺក្បាលអីទេព្រោះអីអស់លោកធ្វើអីធ្វើក៏ប៉ុន្តែឲ្យវាឃើញថាឲ្យគេជឿខ្លះទៅកុំឲ្យតែធ្វើយកតែល្អមើលណាបើតែខ្ញុំនិយាយនេះមិនមែនទៅបំភ័យអីលោកផែងវណ្ណៈឬក៏លោកសានបន្ទឿនអីទេខ្ញុំសូមអធិស្ឋានប៉ុន្តែអស់លោកនេះសមគេវាយខ្នោះហើយតកតងនឹងរឿងប៉ុន្តែសំទោសនិយាយរឿងវាយខ្នោះហ្នឹងក៏ខ្ញុំនិយាយក៏វាលើសដែរតាមពិតគ្មានច្បាប់ណាទៅវាយខ្នោះអ្នកដែលរិះគន់ជាសាធារណៈបរិហាគេអីទេព្រោះអាហ្នឹងវាជាបទល្មើសរដ្ឋប្រវេណីទេក៏ប៉ុន្តែអស់លោកបើមន្ត្រីបកប្រឆាំងដូចលោកគៀវិសាលអីជេរគ្នាជាមួយនឹងលោកម៉ៃហុងស្រៀងដែលរត់ចោះចូលទៅគណៈបកប្រជាជនកម្ពុជាបបួលលោកគៀវិសាលអត់ចូលគេជេរគ្នាចាប់លោកគៀវិសាលដាក់គុក2ឆ្នាំអត់មានតកតងនឹងជាប់គុកទេបើសងរដ្ឋប្រវេណីអីសងឥឡូវជាប់គុកហើយត្រូវសងលោកម៉ៃហុងស្រៀង20លានរៀលទៀតទៅបានស្អីហ្នឹងទៅលោកគេវិសាគាត់មានស្អីរត់តែផ្ទះនៅអត់បានផងហ្នឹងឥឡូវបន្តទៅទៀតបងប្អូនខ្ញុំនៅតែលើកទឹកចិត្តឲ្យលោកហ៊ុនម៉ាណែតបើក្លាហានចេញមកលោកលីរតនៈរស្មីនឹងពេជ្រកំសិនហ្នឹងស៊ើបអង្កេតដល់ណាបើចាប់មិនបានក៏ហីចោះតែស៊ើបអង្កេតដល់ណាហើយ20ខែអីហ្នឹងអីក៏យូរម្ល៉េះយុត្តិធម៌លោកកើតរឹបហ្នឹងក៏អញ្ចឹងដែរជារដ្ឋមន្ត្រីក្រសួងពតយុត្តិធម៌ហ្នឹងយុត្តិធម៌លោកបានប្រកាន់ចំហថាយុត្តិធម៌បើយូរពេលពេកវាគ្មានយុត្តិធម៌ទេឥឡូវលោកធ្វើអីទៀតបើខ្ញុំជាលោកការរត់ដែរខ្ញុំចុះចេញពីតំណែងបាត់ហើយព្រោះលោកអាចបានធ្វើអីតាក់ទងលោកលឹមកំយ៉ានិងលោកស្អីពេជ្រកំស្រិនហើយនឹងលីរតនៈរស្មីអត់មានទៅជួយអន្តរាគមអីឥឡូវទៅសេលិខិតមកថាអន្តរាគមដល់ណាអត់ស្ងាត់ឈឹងហើយលោកសុទ្ធតែកោកសឹកមាត់តដោកឆ្អែតតពោះកបីសិតអីណាគោលការណ៍ច្បាប់គោលការណ៍អន្តរជាតិអីលោកសូត្រមកហ្នឹងគឺចេះទាំងអស់ប៉ុន្តែគេហៅថាទ្រឹស្ដីហៀកាយការអនុវត្តជាក់ស្ដែងសូន្យតែម្ដងប្រជាពលរដ្ឋគេអស់ជំនឿអស់លឺអស់លោកហើយបើខ្ញុំវិញខ្ញុំចោះចេញពីតំណែងទៅរត់ម៉ូតូដប់ផាសអាប់ឬលក់លីហាលបាត់ហើយខ្ញុំជឿថាប៉ុណ្ណឹងសុបាយចិត្តជាងផងទៅរស់ធ្វើជារដ្ឋមន្ត្រីទាំងអង្គើអយុធធម៌កើតឡើងនៅមុខហើយលោកមិនចាត់ការមិនធ្វើអីមើងងាយរះហ្មងប្រមាថរះយើងទាំង18លានអ្នកហ្នឹងហ្មងហើយប្រមាថក្រុមគ្រួសារលោកលឹមគឹមយ៉ានេះខ្លោចផ្សារណាឪពុកស្លាប់បាត់ហើយជន់ដៃដល់2នាក់នៅស្រុកខ្មែរអត់រកអីទាំងអស់អត់ឃើញព័ត៌មានអីទាំងអស់បាទឥឡូវខ្ញុំប្រហែលជាមិនអាចនឹងផ្សាយព័ត៌មាននេះចប់សពគ្រប់ទេព្រោះខ្ញុំមានពេលត្រឹមតែ10នាទីទេហើយដល់ចូលធ្វើការហើយនៅសល់ព័ត៌មានច្រើនដែរតែខ្ញុំនឹងសង្ខេបឲ្យខ្លីដើម្បីឲ្យបងប្អូនបានជ្រាបគ្រប់សពទៅគណៈបកនយោបាយចំនួន5ទៀតរួមគ្នាស្នើឲ្យស្ថាប័នព្រឹទ្ធសភា
កុំចូលរួមកាយច្បាប់ដែលផ្ទុយរដ្ឋធម្មនុញ្ញហើយនិយាយទៅស្រុកខ្មែរគណៈបកនយោបាយមានប្រហែលជា40បងប្អូន41សប្ថ្ងៃហ្នឹងចុះបញ្ជីហ្នឹង41 42ប៉ុន្តែគណៈបកនយោបាយដែលដឹងថាអាការកែរដ្ឋធម្មនុញ្ញដែលប៉ះពាល់ដល់ផ្ទុយរដ្ឋធម្មនុញ្ញកែច្បាប់បោះឆ្នោតគ្រប់គ្រងឃុំសង្កាត់អីហ្នឹងគឺមានគណៈបកតែ6ឯងបងប្អូនចំណាំមកគាត់ទុក6ហ្នឹងអ្នកណាដើមមុនគេគឺគណៈបកកម្លាំងជាតិគាត់ចេញសេចក្តីថ្លែងការណ៍មុនគេទៅម្នាក់ឯងអញ្ចឹងទៅឆ្កុយទៅព្រោះចាំគេច្រើនពេកវាយូរបើប៉ះពាល់ហើយគាត់ចេញសេចក្តីថ្លែងការណ៍ក្រសួងមហាផ្ទៃតបមកគណៈបកកម្លាំងជាតិនឹងភ្លាមលឿនគេថាអត់មានខុសអត់មានអីផងគេធ្វើតាមតែច្បាប់ចុះតែធ្វើតែអញ្ចឹងមានដែលខុសអីតែមើលទៅប្រសិទ្ធភាពក៏ថាអត់ខុសទៅក្រមប្រឹក្សាធម្មនុញ្ញថាអត់ខុសតែអញ្ចឹងមករំលាយគណៈបកសង្គ្រោះជាតិមួយក្បត់ឆន្ទៈរាស្ត្ររហូតដល់3លានអ្នកគេមិនដឹងថាខុសមកស្អីគេគ្រាន់កែច្បាប់ដើម្បីប្រមូលអ្នកណាឈ្នះយកទាំងអស់រឿងឃុំសង្កាត់ហ្នឹងកុំឲ្យកតុយទៅគណៈបកតូចតាចហ្នឹងគេធ្វើមិនបាននោះគេទៅទៀតហើយដោយសារអីពេលដែលគណៈបកប្រជាជនកម្ពុជានាំគ្នាកែច្បាប់ដើម្បីគ្រប់គ្រងយកអាសម្លេងដែលតិចតួចអីហ្នឹងបបោសយកទាំងអស់គឺគណៈបកប្រជាជនកម្ពុជាកំពុងតែភ័យខ្លាចថាខ្លួនអាចនឹងចាញ់គណៈបកប្រឆាំងអញ្ចឹងត្រូវដោបធ្វើបានគឺធ្វើច្បាប់ដែលកំពុងដែលខ្លួនឯងកាត់គ្រប់គ្រងអំណាចហ្នឹងគឺបំផ្លាញគេរំលាយគណៈបកគេចោលធ្វើច្បាប់អ្នកណាពាក់ព័ន្ធនឹងតាន់ដិតរំលាយគណៈបកគេចោលទៀតអាហ្នឹងមួយទៅទី2គឺអ្នកណាមានសញ្ជាតិអី2 3អីគឺអត់ឲ្យឈរឈ្មោះជានាយករដ្ឋមន្ត្រីអាហ្នឹងផ្ដាច់ជើងគេមួយទៀតទី4ឥឡូវអាអ្នកណាឈ្នះច្រើនអាតិចតួចកតុយដែលរាល់ដងបោកចូលគ្នាទៅឲ្យមានជំទប់មួយជំទប់អីចឹងឥឡូវអត់ទាំងអស់គឺគណៈបកណាឈ្នះយកទាំងអស់អារីរងហ្នឹងសល់ប្រមាណបានសម្លេងប្រមាណក៏មិនឲ្យដែរទាល់តែឈ្នះដាច់ហ្មងបានសម្លេងដល់អញ្ចឹងគឺយើងខ្លាចមែនតើខ្លាចអីអាតិចតួចហ្នឹងប្រមូលទៅប្រគុំគ្នាទៅវាដួលអាធំអញ្ចឹងទុកតាំងពីអាកំបាតកាល្អិតហ្នឹងបងប្អូនដែរលើយើងនេសាទយើងយកអត្រីរស់ត្រីឆ្ដោអស់ហើយហ្នឹងនៅសល់កូនកភ្លៀងកូនមឹកបន្តិចបន្តួចប្រជាពលរដ្ឋគ្រាន់តែគ្នានេសាទគ្នាគ្រាន់តែបេះបោចមកដើម្បីទទួលទានរស់អត់ឲ្យរស់ទៀតគឺយកទាំងអស់ហ្មងគឺថាទាំងកពឹសទាំងកភ្លៀងជោគយកទៅចោលទាំងអស់តែម្ដងឈ្នះយកដាច់ហើយដល់ពេលឥឡូវមានគណៈបក5ទៀតដែលគេចូលរួមតវ៉ាដែរហ្នឹងគឺមានគណៈបកនេះចុះហត្ថលេខារួមគ្នាហ្នឹងថ្ងៃទី23ម្សិលមិញមានភ្លើងទៀនមានកែតម្រង់មានប្រជាធិបតេយ្យជឿនលឿនមានគណៈបកឆន្ទៈខ្មែរនិងគណៈបកប្រជាធិបតេយ្យមូលដ្ឋានបាទគាត់ចេញសេចក្តីថ្លែងការណ៍រួមគ្នាដើម្បីតវ៉ាឲ្យប្រធានព្រឹទ្ធសភាគឺលោកហ៊ុនសែនស្ថាប័នព្រឹទ្ធសភានឹងគុំអនុម័តស្របតាមរដ្ឋសភាដែលបោះឆ្នោតលើកដៃទៅបាត់ហើយកែហ្នឹងគឺវាផ្ទុយស្មារតីរដ្ឋធម្មនុញ្ញសូមឲ្យលោកហ៊ុនសែនដឹកនាំស្ថាប័នព្រឹទ្ធសភាហ្នឹងជួយមើលផងអើយតែសុំភ្លើងយ៉ាក់ទេតែសុំលោកហ៊ុនសែនឲ្យជួយមើលបើលោកហ៊ុនសែននឹងអ្នកចេញកំណត់មកហ្នឹងគាត់កាន់ព្រឹទ្ធសភាតែគាត់កាន់ជានាយករដ្ឋមន្ត្រីគាត់កាន់ទាំងអស់ហូចទៅសុំគាត់ហ្នឹងទៅបានលទ្ធផលអីលោកធ្វើទាំងអស់គ្នាហ្នឹងក៏ធ្វើឲ្យតែប្រជាពលរដ្ឋហ្នឹងបានដឹងថាលោករវល់ដែរនិយាយទៅដូចរដ្ឋាភិបាលកម្ពុជាដែរតវ៉ា800លើកអត់ទៅប្តឹងទៅតុលាការព្រហ្មទណ្ឌអន្តរជាតិតើបានផលអីតែយ៉ាងណាក៏ប្រជាពលរដ្ឋយល់ថាអូគណៈបកនៅមានគណៈបកក្រៅរដ្ឋាភិបាល5ទៀតដែរក្រៅពីកម្លាំងជាតិនេះដែលគាត់យល់អំពីគ្រោះថ្នាក់ដល់ជាតិនេះដែរអញ្ចឹងសម្លឹងមើលពួកគាត់ផងបងប្អូនអ្នកសម្លឹងមើលគណៈបក5នេះផងបោះឆ្នោតឲ្យគាត់បានឲ្យខ្លះទៅហើយបើសិនជាពួកគាត់ឆ្លោះគ្នាឬក៏អត់មូលមាត់គ្នាស្រាប់តែចាក់ចុងក្រោយទៅស្រាប់មានភ្លើងទៀនឬឆន្ទៈខ្មែរឬស្អីកែតម្រង់ឬក៏ប្រជាធិបតេយ្យមូលដ្ឋានឬគណៈបកប្រជាធិបតេយ្យជឿនលឿនហ្នឹងមកខ្ទាស់គ្នាជាមួយនឹងគណៈបកកម្លាំងជាតិបោះឆ្នោតតម្លាក់គាត់អស់ពួកគាត់អត់ត្រូវគ្នាតាមពិតក្តីសង្ឃឹមមានតែប្រមាណហ្នឹងឯងដូចមានដោយទាំងលោកមីសវណ្ណរាមួយផងគណៈបកជំនាន់ថ្មីរបស់គាត់ផង6 7នេះបើប្រមូលផ្ដុំគ្នាជាគណៈបកតែមួយអញ្ចឹងឧទាហរណ៍ឬក៏យ៉ាងហោចណាស់កុំឆ្លោះគ្នាចូលគ្នាមិនបានក៏ហីចោះតែកុំឆ្លោះគ្នាដដើមគ្នាអាហ្នឹងបានឈ្នះគណៈបកកណ្ដាលអំណាចបើសិនដដើមគ្នាចាប់ហើយខ្ញុំក៏ផ្ដាំឲ្យតែដដើមគ្នាហើយគឺខ្ញុំបបួលប្រជាពលរដ្ឋឲ្យបោះឆ្នោតលោកទម្លាក់លោកឲ្យអស់បញ្ចប់បងប្អូនខ្ញុំនៅសល់6នាទីទៀតវិជ្ជបណ្ឌិតខ្មែរម្នាក់បកអាក្រាតភាពអសមត្ថភាពរបស់គណៈគ្រូពេទ្យកម្ពុជាព័ត៌មាននេះប្រហែលជាខ្ញុំផ្សាយមិនទាន់ទេព្រោះអីគ្រូពេទ្យម្នាក់ហ្នឹងតាមពិតគាត់បើក clinic ឬក៏កន្លែងព្យាបាលដោយសារតែមានករណីស្លាប់ទារកតាំងពី1ឆ្នាំជាងមុនម៉េះហើយទៅខាងគណៈគ្រូពេទ្យនេះក៏បិទលែងឲ្យគាត់ប្រកបរបរវិជ្ជាជីវៈអីហ្នឹងគាត់ក៏ចាប់ផ្ដើមយក Facebook ធ្វើជាតឡាការដោះស្រាយការពារក្តីគាត់ទៅក៏និយាយតាក់ទងនឹងភាពអសមត្ថភាពរបស់ស្ថាប័នគ្រូពេទ្យនេះគឺគ្រូពេទ្យវិជ្ជបណ្ឌិតនេះឈ្មោះហៀងរតនាគាត់តវ៉ាលើនឹងគាត់និយាយច្រើនណាស់ពីគណៈគ្រូពេទ្យនេះខ្វះសិលធម៌ខ្វះវិជ្ជាជីវៈធ្វើការខ្ជិលខ្ជាអីឡាក់នឹងឡាក់ក៏ប៉ុន្តែគណៈគ្រូពេទ្យកម្ពុជានេះបានចេញសេចក្តីថ្លែងការណ៍ទៅប្រមាណថ្ងៃមុននេះនិយាយអំពីទាត់ចោលថាលោកគ្រូពេទ្យនេះសំណាងដែលគេមិនចាប់គាត់ដាក់គុកប៉ុន្តែគាត់ថាគាត់ទៅតតាំងក្តីអីមុខតឡាការគេអត់ចាប់គាត់ដាក់ខ្នោះហើយតែមកដល់ការផ្ដាល់ភាពអយុត្តិធម៌អីគាត់ច្រើនរឿងនេះខ្ញុំអាចផ្សាយផ្ទាល់ផ្ទាល់នេះខ្ញុំនឹងជម្រាបជូននៅពេលក្រោយនៅពេលដែលខ្ញុំមានពេលគ្រប់គ្រាន់ព្រោះរឿងនេះអាចនិយាយយ៉ាងតិចក៏កន្លះម៉ោងដែរដើម្បីបកស្រាយតែយ៉ាងណា
ខ្ញុំនឹងព្យាយាមរកចំណុចកណ្ដាលមួយខ្ញុំមិនការពារលោកហៀងរតនាដែល clinic គាត់ព្យាបាលទៅមានទារកស្លាប់អីចឹងឯងប៉ុន្តែខ្ញុំចង់រកហេតុផលមើលហេតុអីបានជាទារកស្លាប់បើគ្រាន់តែទារកស្លាប់មន្ទីរ clinic ព្យាបាលណាក៏មានអ្នកស្លាប់ដែរព្រោះយើងយកអ្នកជំងឺមកដល់ចិត្តស្លាប់ហើយរួចទៅឲ្យគ្នាសង្គ្រោះអាម៉េចប៉ុន្តែតើស្លាប់ហ្នឹងដោយភាពធ្វើប្រហែសរបស់គ្រូពេទ្យក្នុងវិជ្ជាជីវៈឬក៏ដោយសារស្ថានភាពអីហើយហេតុអីបានជាមានទោសទណ្ឌអញ្ចឹងហេតុអីបានជាគាត់រករឿងគណៈគ្រូពេទ្យខ្ញុំនឹងបកស្រាយលម្អិតឲ្យរកយុត្តិធម៌ខ្ញុំមិនចង់ដាក់បន្ទុកអ្នកណាតែចង់រកយុត្តិធម៌ទាំងគណៈគ្រូពេទ្យទាំងលោកហៀងរតនានេះបាទបន្តទៅទៀតគឺតកតងនឹងរឿងក្រោយមន្ត្រីអង្គភាពប្រឆាំងអំពើពុករលួយពឹងលើ AI ដើម្បីតបសារចិនផ្ដល់កុំព្យូទ័រច្រើនគ្រឿងដល់អង្គភាពនេះបាទថ្ងៃនេះគឺតំណាងទូតចិនផ្ដល់កុំព្យូទ័រច្រើនគ្រឿងដែលខាងអង្គភាពប្រយុទ្ធឆាំងពើពុករលួយដែលដឹកនាំដោយលោកអោមយិនទៀងហើយសូមអធិស្ឋានផងថ្ងៃមុននោះលោកអោមយិនទៀងមិនដឹងជាយ៉ាងម៉េចខ្ញុំធ្លួយមាត់ទៅប្រើលោកឈ្មោះលោកប៉ាងងួនទៀងទៅជាពាក់ព័ន្ធនឹងរឿងអំពើពុករលួយដែរសូមទោសឲ្យលោកអោមលោកប៉ាងងួនទៀងនិងលោកអោមយិនទៀងផងដែលខ្ញុំប្រើឈ្មោះលោកចបល់គ្នាមែនតើព្រោះទៀងដូចគ្នាអញ្ចឹងទៅអាខួរក្បាលខ្ញុំវាលឿនពេកក៏ជ្រុលមាត់តាមពិតលោកប៉ាងងួនទៀងអត់មានតាក់តងអីជាមួយនឹងរឿងអំពើពុករលួយឬក៏អង្គភាពប្រយុទ្ធប្រឆាំងពុករលួយតែលោកប៉ាងងួនទៀងគាត់គឺជាអ្នកស្រែកឲ្យស្ដារសិទ្ធិមនុស្សប្រជាធិបតេយ្យនិងកុំឲ្យមានអំពើពុករលួយអីអញ្ចឹងអាហ្នឹងត្រូវព្រោះគាត់ខាងប្រព័ន្ធផ្សព្វផ្សាយតែលោកប៉ាងងួនទៀងឯនោះវិញទេសូមទោសលោកអោមយិនទៀងឯនោះទេដែលជាប្រធានស្ថាប័ននេះថ្ងៃនេះគាត់សប្បាយចិត្តដែរព្រោះចិនជូនកុំព្យូទ័រច្រើនគ្រឿងដើម្បីពង្រឹងផ្នែកបច្ចេកវិទ្យាស៊ើបអង្កេតការដូចថាប្រយុទ្ធប្រឆាំងអំពើពុករលួយអីខ្ញុំឃើញសាររបស់គាត់គឺត្រេកអរខ្លាំងខ្ញុំក៏ជួយត្រេកអរដែរដែលចិនជួយជាកុំព្យូទ័រប៉ុន្តែគួរឲ្យសោកស្ដាយណាស់ស្ថាប័ននេះប្រើប្រាស់កុំព្យូទ័រនេះមិនត្រឹមត្រូវទេដោយសារអីតែ3ថ្ងៃមុននេះគឺមន្ត្រី ACU នេះគឺជា Gen Z ជំនាន់ក្រោយហ្នឹងគេសប្បាយចិត្តណាគេយក AI មកពឹងដើម្បីឆ្លើយតបនឹងរឿងសាររបស់លោកខៀវខញ្ញរិទ្ធដែលថា ACU ជាស្ថាប័នប្រាជ្ញាព្រោះចាប់លោកថោសំណាងទៅអត់ប្រាប់ជនក្រុមគ្រួសារគេបាត់ខ្លួនប្រហែលមួយថ្ងៃជាងអីអញ្ចឹងណាហើយថាជារឿងប្រាជ្ញាគាត់ឲ្យ AI ឆ្លើយហើយយើងអាលាយខ្សលហើយបងប្អូនបើសិនជាក្រសួងមួយពឹង AI ដើម្បីឆ្លើយតបបែបនេះហើយខ្ញុំនៅតែគិតថារឿងនេះជារឿងខុសឆ្គងប៉ុន្តែអត់ទាន់ឃើញគាត់លុបសារនឹងឬសុំទោសអីព្រោះគាត់ស្រុកខ្មែរដូចចាប់មិនតងចឹងអារឿងកំហុសឆ្គងអីហ្នឹងងាយកែព្រោះគេថាគេអន់អញ្ចឹងទុកឲ្យខុសអញ្ចឹងទៅស្រាតអាពេលស្រាតខោហ្នឹងគេប្រាប់អត់ព្រមយកស្អីមកបិទអីគឺបើជំតែងឲ្យយើងមើលទៀតណាសុបាយអញ្ចឹងគេធ្វើអញ្ចឹងតែយ៉ាងណាជូនពរឲ្យលោកជោគជ័យចោះមិនដឹងជោគជ័យយ៉ាងម៉េចអីព្រោះនៅក្រុម ACU ហ្នឹងគ្រាន់តែគ្រួសារតកូលអោមហ្នឹងមានដល់ទៅ4នាក់អីហ្នឹងអោមយិនទៀងមេយិនទៀងពុទ្ធធិរិទ្ធឥឡូវនឹងខ្លាយទៅជាប្រធានស្ដីទីអីហើយយិនទៀងពុទ្ធធិរា3នាក់មានយិនទៀងពុទ្ធរស្មីក៏ប៉ុន្តែយិនទៀងពុទ្ធរស្មីជាកូនស្រីរបស់លោកអោមយិនទៀងនេះគឺមែនតើទៅតាំងពីឆ្នាំ2022បានទៅធ្វើការជាមន្ត្រីជាន់ខ្ពស់នៅក្រសួងកិច្ចការបរទេសបាត់ទៅហើយគាត់ធ្វើការឲ្យក្រសួងនេះបាន5ឆ្នាំដែរពី2017ដល់2022អញ្ចឹង5ឆ្នាំតែគាត់ធ្វើជាប្រធានខុទ្ទកាល័យរបស់លោកអោមយន្ទៀងនេះកាលមុនណាមានពេលមួយហ្នឹងក្រសួងប្រយុទ្ធប្រឆាំងអំពើពុករលួយមានកូនគ្រួសារតកូលអោមហ្នឹង4នាក់តែមកឥឡូវចេញលោកស្រីយន្ទៀងពុទ្ធរស្មីហ្នឹងបានទៅក្រសួងការបរទេសទៅក៏នៅតែធំអីអញ្ចឹងដដែលនៅពេញតែក្រសួងរដ្ឋហ្នឹងដែរតែយ៉ាងណាបងប្អូនជូនពរឲ្យពួកគាត់ជោគជ័យទៅព្រោះអីគ្រួសារនេះគាត់នឹងពួតដៃគ្នាហើយតែរឿងជោគជ័យប៉ុណ្ណាខ្ញុំអត់ដឹងដែរនៅជាពាក់បងប្អូនរឿងពីរទៀតគឺពលរដ្ឋភ្ញាក់ផ្អើលរឿងខេត្តកែបមានប្រជាពលរដ្ឋតិចតែមន្ត្រីច្រើនហួសនឹងខ្ញុំផ្សាយអត់ទាន់មែនពីមុនផ្សាយមិនសមផ្សាយយប់មិញផ្សាយអត់ទាន់ណាឥឡូវផ្សាយអត់ទាន់ទៀតនឹងលុយអេរ៉ង់ចាប់ដើមចុះថោកខ្លាំងក៏ផ្សាយអត់ទាន់ដែរសូមអធិស្ឋានហើយនឹងសងទាំងអស់នៅយប់នេះទាំងរឿងពេទ្យលីរតនៈសំទោសពេទ្យហៀងរតនាហើយនឹងរឿងកែបនិងរឿងអេរ៉ង់បាទសូមអរគុណហើយសូមស្លេះត្រឹមប៉ុណ្ណឹងចោះ